ាទនេះគឺជាតារាងប្រវត្តិរូបរបស់អ្នកទាំងពីរទឹកទី1រោនវត្តនៅទីជនឥឡូវនេះយើងមកចាប់អារម្មណ៍ចាប់ដើមការប្រកួតលើសីវានេះបាទតើអ្នកណាគឺជាម្ចាស់3ពិន្ទុ5ទឹកនេះដឹងគ្នាហើយបាទចំនួនលើកទី3មិនមែនចំនួនទីលើកទី3សម្រាប់គាត់ជួបគ្នាទេតែមើលជុំទី3មើលជុំលើកជុំទី3ជុំទី3ហើយចំនួនលើកទី2តែអ្នកដែលបាន9ពិន្ទុគឺបាត់ផងហើយបាទសូមបញ្ជាក់ថាគូបីជាឈ្នះថ្ងៃនេះក៏ពិតមែនណាតែអត់ទាន់ 100% ទេបាទតែគាត់បានប្រកួតទៀតប្រកួតលើកទី4គាត់តែយើងកាន់កក់ដៅកក់ដៅយើងមុនតែបើប្រកួតនេះវាយដៃគូម្នាក់ឲ្យស្លាប់យើងកក់ដៅទៀត 100 បាត់កក់ដៅហើយបាទថាភាពជក់ចិត្តនៃការប្រកួតដើមពិន្ទុវើវល់ជុំដើមពៀនគឺកន្លែងហ្នឹងកន្លែងតាមគ្នាយកពិន្ទុល្អគឺដេញគ្នាដើម្បីយកក្រេតក្រេតនេះនេះហើយវាសំខាន់ណាស់អូតបាត់ទីអ្នកចូលដៃតករាជអ្នកទុកបើបាបាគ្នាណាបាទបាគ្នាណានៅប្រយ័ត្នច្រើននេះខ្លួនកំពុះនៅទាំងពីរក៏មិនដាច់ផលតែពូតវ៉ាន់ពូជាងបើនិយាយទៅពូតវ៉ាន់នៅសំខៃគេហៅថានៅមេជ័យទេជ័យហើយមុននឹងឡើងមកប្រកួតសៃវៀនយើងហ្នឹងពូនឹងចាប់ដាក់ប្រកួតជុំដំបូងពូតវ៉ាន់ត្រូវបិទរួមជិតគាត់ហ្នឹងស្ទាត់តែខូចជើងអូបាទជីអាជីរតែរត់ជិតសៃវៀនហ៎បាទយើងខាងក្រោមតាមពូតវ៉ាន់បើយើងតែមកក្រាមជិតស្ទាត់តែបែកអញ្ចឹងណាអាចនឹងមានបញ្ហាឆ្លាក់តាមចាស់បាទអូនពូតវ៉ាន់ក៏ស្ទើរជាងក្រោមតែមើលមកតែតារាក៏រកចន្លោះឃើញអត់ព្រោះថាការតាត់មួយមួយក៏គេមានការប្រយ័ត្នរបស់គេដែរនេះកណ្ដាប់ចូលខាងក្រោមពីបីជើងណាបាទគេមកលើគាត់ក្រៅមកផ្លិចបរាស់ផងបាទតាមមេលេមានកលាករពីររូបដែលគុំខ្មែរយកតាន់ប្របាក់បានបាទគឺមុនលោកជាមួយនឹងម៉ៃសុតបាទពេលចាំសាគេម៉ៃសុតម៉ៃសុតទាំងក្បាច់គុំខ្មែរយកច្បាស់ពេកបាទគុនទីម៉ាបានគ្រាន់គាត់ទាំងបាច់អស់ហើយណាបាទចឹងសូមសាការរក្សាចម្រុំໄວបាទហើយគុំទៅបានជួបទៀតទេនេះគឺណាគឺតែប្រកាសពីយើងគាត់ខាងក្រោមណែមានថយសិនបាទសម្រាប់តែងតារាតែងតារាមុនលៀបបាក់លឿនស្ទឹងទៅហៅគាត់ថាតែងតារោមវាអូខេឲ្យហេតុទេជើងខាងក្រោមនេះបាទយើងវិញវាយទេគាត់ថាមិនទាន់ត្រង់មិនទាន់វាយក្រាំងបាទអូយចង់ទៅ3មីនេះស្រួលទឹកទី2រោមទូអ្នកសូមអរគុណ ISI ផាជាប់ខ្លួនជានិរន្តរ៍ ISI ផាផលិតផលរបស់ក្រុម ISI ស្វាអាយយបាទគាត់ទៅគាត់មកល្អណាស់លក្ខណៈជាយើងគាត់ខាងក្រោមរបស់ពូតវ័តសូមគួរទឹកមួយទៀតពូតវ័តមានស្ទឹកលើច្បាប់បន្តិចតែពូតវ័តជាជាដើរចូលគាត់តាមមួយតែជើងរៀងស្អើជើងរៀងស្អើតែត្រូវច្រឡំបាទតែនិរន្តរ៍ចាក់ខាងក្រោមទៀតពូតវ័តមិនទៅក្រហមជើងខាងក្រោមទៀតពូតែម្ដងគាត់តាមមួយពូតវ័តតែនិរន្តរ៍គាត់ខាងក្រោមទៀតចូលពេញពេញគាត់ខាងលើវិញត្រង់
ាក់គោលមួយសិនបាទគាត់ចលោចាក់ខាងក្រៅមួយទៀតបាទគូនេះដូកនេះល្អមែនទេបាទដូកនេះល្អមែនទេជើងឆ្វេងបាទជើងស្ដាំរបស់ឡាកោថៃបាទអូតវ៉ាន់ចង់ជ្រៀងដូចមានប្រវត្តិដើមហើយគឺការវាយនៅថៃគ្នាគាត់តែចាំមើលគាត់ប្រសាបានឬក៏បានលើបាក់រ៉ាជានេះជាក្រៅបាទគុំមកហើយលៀនបោះជាប់ហើយបានបាទចាប់ដើមក៏ក្រៅតិចតិចហើយបាទតែនឹងជួយខាងក្រៅមកវិញហ៎អីយ៉ុយក្រៅសោកតែក្រៅទេចាញ់ហើយបាទអាយ៉ាឲ្យមកផុតពីជើងក្រាមកហើយតែក្រាអូបាយអូយកម្មតកកកទៅជាហើយតាត់បាក់លោះជើងនេះអត់ខ្វល់នឹងអាចាញ់ដឹកតែអូយជើងណាបានល្អជាងបាត់បានលើតិចមកបាត់តាមឡើងលើតិចមកនេះគាត់ជើងក្រៅបងតាក់រ៉ាចូលចាប់បាត់គុំគុំគុំចាញ់បាត់តែបែរលំងបាត់មិនការលំងទេកាប់ខ្វែដែរបាទឥឡូវចូលទឹកទី3ឧត្តមវាន់វាយជង្គង់អញមកក្រៅសោកជង្គង់ទៅមកឯបាទឧត្តមវាន់វាយពីជង្គង់ចូលទឹកទីជង្គង់តាមរងនេះម្នាក់ចង់បានត្រេនីឡរៀនខ្លួនដើម្បីដើរទៅមុខបាទអូយចាក់លើចាក់ក្រោមឧត្តមវាន់សោកវិញចាប់បានបាទលោករៀងមកសោកប្រាប់តែមកក្រៅតាប់ហងក
ោលើវៃពួនទឹកកែហើយពួនរបស់ចាំងកែហើយគុំតែងទៅក្រៅវិញពួនរបស់តែគុំអាយោទុំមកទុំជើងអមតកាពួនទៀតពួនរបស់ដៃចូលដៃចូលទៅក្រៅវិញពួនទឹកកែមួយទៀតអូវៃគុំរបស់ពួនរបស់នឹងតែក្រៅម្នាក់មួយបាទគុំតែគ្នាអត់តើសំរោវៃខាងលើបាត់ឯងក្រៅមកទៅខ្លែកំឡុងដែរបាត់វៃពួនទឹកបានវាយជង្គង់ឯងក្រៅជង្គង់វាជាប់លោកអញ្ញាក្រៅសម្រួលបណ្ដាទៀតបានទៀតហើយ
បាទត្រីរីពិធីបន់អំទូមិនដែលគាត់ទេអំបុកនឹងសំពះព្រះខែចប់ឃើញថាតាញ់មករាពិតជារស្មីឡើងបាទលើកមុនដោយតែគូបបងការប្រកួតក្នុងទឹក4លើកនេះក៏ទឹក4តែមុននឹងប្រកាសលទ្ធផលក៏មានដំណឹងល្អមួយទៀតសូមសួរម្ចាស់ទៀតដំណឹងល្អនឹងអីគេអត់បន្តត្រាំត្រូវណា ISI Palm បានលើកទឹកចិត្តដោយបង្គោលក្រហមអាចទទួលបង្គោលគៀវឲ្យលោកអញ្ញាកណ្ដាលបិជបានដូច្នេះមានប្រាក់លើកទឹកចិត្តឧបត្ថម្ភចំនួន400,000រៀលទូតកិច្ចជនជាទីគោរពនិងជាទីមេត្រីជ័យជំនះនឹង3ពិន្ទុបន្ទាប់ពីលោកអញ្ញាកណ្ដាលបិជបង្គោលគៀវនៅក្នុងទឹកទី4បានមកលើបង្គោលក្រហមតាញ់មេកឡាបាទ ISI Palm ឲ្យតែគុណខ្មែរដួឲ្យដៃគូបរទេសសឡប់តែទៅមានប្រាក់លើកឧបត្ថម្ភជានិច ISI Palm គឺជាផលិតផលរបស់ក្រុមហ៊ុន ISI Steel អរគុណសូមពេលវេលាសម្រាប់មួយផ្លែតសិនបាទ